លោកអ្នកនាងជាទីមេត្រីនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងបានអំពាវនាវពលរដ្ឋសូមកុំបរិភោគសត្វកំភិមខ្មោចនិងសត្វស្រដៀងគ្នាគណៈការស្លាប់ដោយសារសត្វឡាត់នេះបានកើនដល់ចំនួន4នាក់ហើយយោងតាមសេចក្តីជូនដំណឹងមនុស្សដែលបានស្លាប់ដោយសារការបរិភោគសត្វឡាត់ដ៏មានជាតិពុលគ្រោះថ្នាក់នេះបានកើតឡើងនៅក្នុងខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងបានសរសេរក្នុងបណ្ដាញសង្គមថ្ងៃទី11សីហានេះថាសត្វឡាត់នេះមានជាតិពុលខេនសារីឌីននៅក្នុងខេត្តព្រះវិហារនោះប្តីប្រពន្ធ2នាក់ដែលបានបរិភោគសត្វកំភិមខ្មោចតែប៉ុន្មានក្បាលកាលពីថ្ងៃទី4សីហានោះស្រាប់តែរងការពុលភ្លាមៗដែលគេមិនអាចជួយសង្គ្រោះជីវិតបានឡើយនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងដដែលបានបញ្ជាក់ថាជាពុលនៅក្នុងសត្វឡាត់នេះនឹងបង្កឲ្យមានពងមាត់ក្អួតឈាមបាត់បង់ស្មារតីនោមចេញឈាមនិងខូចតម្រង់នោមនិងបង្កជាការស្លាប់នាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងបានអំពាវនាវដល់ប្រជាពលរដ្ឋសូមកុំបរិភោគសត្វឡាត់ឬរុក្ខជាតិដែលមិនស្គាល់និងមិនដឹងទាំងនោះព្រោះវាបង្កឲ្យពុលនិងស្លាប់បាន។